ទៅបែកគ្នាអស់ហើយនារីជាប្រពន្ធនិងសហហើយលួចតែកតងគ្នារយៈពេលពី2ទៅ3ឆ្នាំមកហើយនឹងបានចិញ្ចឹមផ្ដលលុយផ្ដលកាដល់សហហើយរយៈពេល6ទៅ7ខែចុងក្រោយនេះទៅបង្កើតទៅជារឿងបញ្ហាការទៅធំបងប្អូនជាទីគោរពរាប់អាននៅពេលដែលដឹងរឿងពុតជាហួសចិត្តយ៉ាងខ្លាំងតាមកាបើ ຕົກបໃດໂດຍជាອາ⃗ែកទៅໃຫ້ຕັ້ງຈີ້ໄປກັນລອງໂຕນະລີຈີ້ປະປົນນີ້ມີການແຕກຕອງຄືຈຸມ່ວຍນຶ່ງສຫາຍຕັ້ງແຕ່ປີດຳນຳດົມໂງຈູ່ມາກດອປະເທດໄທໃຫ້ຕໍເນັກຕໍນົງດົມໂງກອນເທດຈີມິດພະຢູ່ຢູ່ໂຕຄລາຍໂຕຈີສົງຊານນຶ່ງຄະໃຫ້ດົມຫຼາຍຈີສົງຊານເລີຍເລງອັນລະຈົງກ້ອຍນີ້ຄລາຍໂຕຈີສົງຊາແມ່ນແຕ່ນ ខៃសង្សារមែនតែនបានណាត់ជួបភ្នៀជាច្រើនលើកច្រើនសាប៉ុន្តែប្តីមិនសូវចាប់អារម្មណ៍ដោយសារតែស្រឡាញ់ប្រពន្ធពេកទោះបីជាបងប្អូននិយាយប្រាប់ថាប្រពន្ធនឹងមានអាការៈមិនស្រួលជាពិសេសមានទំនាក់ទំនងលក្ខណៈផិតក្បត់ប្តីប៉ុន្តែប្តីនឹង ទោះបីជាដឹងថាមិត្តភ័ក្តិនិយាយប្រាប់យ៉ាងណាក៏ដោយក៏មិនព្រមជឿនោះទេហើយក៏មិនស្ដាប់តាមនោះដែរនៅតែប្រឹងស្រឡាញ់ប្រពន្ធដោយសារតែគឺស្រឡាញ់ប្រពន្ធខ្លាំងពេកនឹងចង់ថែរក្សាកិត្តិយសប្រពន្ធចុងក្រោយនេះបានយកជីវិតយកទៅប្ដូរយកកិត្តិយសមកវិញនេះគឺជាទំនួញមួយរបស់មនុស្សប្រុសសក្ច័តឲ្យគេហៅថាអវែក ពន្តែមិនអោយបាត់បងកិត្តិយសរបស់ភរិយានោះឡើយដូចក្នុងកម្មអាយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជិទីគ្រប់របអាននៅពេលដែលដឹងរឿងកាន់តែច្បាស់ ពតជាហួសចិត្តនឹងកាន់តែអាណិតចំពោះប្រពន្ធនឹងប្តីនឹងកាន់តែខ្លាំងពីព្រោះថាប្រពន្ធនេះលួចផិតក្បត់ប្តីនឹងអរិយ្យະពេយច្រើនឆ្នាំទៅហើយប៉ុន្តែទោះបីជាមានបងប្អូនមិត្តភ័ក្តិនិយាយប្រាប់យ៉ាងណាក៏ប្តីនឹងមិនព្រមជឿនោះទេទោះបីជានៅក្នុងចិត្ត50%ជឿ នៅក្នុងខាងក្រៅនឹង50%ធ្វើដូចជាមិនជឿដោយសារតែប្រពន្ធជាទីស្រឡាញ់នឹងកេតយុរបស់គ្រូសាទៅប្តីនឹងឈានទៅដល់ករណីបែបនេះរហូតដល់យប់ចុងក្រោយដែលមានមិត្តភ័ក្តិប្រពន្ធមានជាតិសកម្មភាពប្រពន្ធកំពុងតែលាងឋានសួរនៅក្នុងខុនដូស្របពេលដែលនៅក្នុងថ្ងៃបននៃសេចក្តីស្រឡាញ់របស់ស្វាមីនិងភរិយាមួយគូនេះមិនបាននៅជាមួយគ្នាទេដោយសារតែប្រពន្ធនឹងនឹកសហាយពេក ក៏បានសម្ប្តីនឹងទៅដើរលេងក្រុងថេបជាមួយនឹងមិត្តភ័ក្ដិដឹងអីបាត់តាំងពីថ្ងៃទី23 24 25 26ដល់ថ្ងៃទី27ស្រាប់តែប្ដីបានទទួលដំណឹងថាគឺប្រពន្ធនឹងកំពុងតែនៅជាមួយនឹងសហការី ទៅបែកការរឿងធំនោះតែម្ដងករណីប្រពន្ធនៃកំពុងតែនៅជាមួយនឹងសហាយប្តីដឹងដោយសារតែមិត្តភ័ក្ដិរបស់ប្រពន្ធបានឆាតសកម្មភាពប្រពន្ធកំពុងតែឡើងថានសួរជាមួយនឹងប្រុសផ្សេងនៅក្នុងខុនដូផ្ញើឲ្យប្តីនឹងបង្ហាញសកម្មភាពជាមួយនឹងគ្នារបស់គេនឹងឲ្យប្តីមើលហើយនឹងទីតាំងនឹងឲ្យប្តីមករកឃើញរហូតដល់ក្រុងថេមនៅចុងក្រោយនោះនៅពេលដែលប្តីមកទាន់ ពុតជាហួចចិត្តយ៉ាងខ្លាំងពុតជាប្រពន្ធជាទីស្រឡាញ់នៅជាមួយនឹងសហាយពុតមែននៅពេលដែលមកដល់ប្តីនឹងមានហ៊ានលោឡាអីធ្ងន់ធ្ងរទេគឺបានត្រឹមតែមកដល់នឹងគួរទ្វារស្រែកហៅប្រពន្ធត្រឡប់ទៅវិញប៉ុន្តែប្រពន្ធមិនព្រមទៅទេដោយសារតែនៅជាប់ក ্লে ីគេហើយពីព្រោះថាកំពុងតែស្រឡាញ់គេហើយហើយទើបតែធ្វើការលាងឋានសួគ្យជាមួយគ្នាទៀតដូច្នេះ ប្រពន្ធនឹងក៏បានឲ្យសហការចិញ្ចឹមត្រកូវហើយប្តីចូលមកក្នុងបន្ទប់ខុនដូដើម្បីនិយាយគ្នានៅពេលដែលនិយាយមិនទាន់បានប្រមាណផងគឺក៏ស្រាប់តែសហការទេហៅមត់ភ័ក្របនភឿនក៏ដូចជាបងប្អូនមកជាមួយបងប្អូនគេក៏ចំទៀតកាន់ជើងប្អូនប្រុសណាស់ដើម្បីការពីប្អូនប្រុសង่อมគ្នានឹងដាក់ទាំងដេកឆាមនឹងមត់ភ័ក្រមកដូចជាស្កែរោមខំសាច់មួយដុំចឹង នៅពេលដែលមកដល់គឺគេនឹងក៏ឡូឡារហូតដល់មកចាប់បណ្ឌុតទុបដិញចេញមកក្រៅនៅពេលដែលមកចាប់បន្ទុបដិញចេញមកក្រោមក្រុមសហាយនឹងបងប្រុសសហាយខំលួងលោមប្តីនឹងដើម្បីឲ្យចោះមកដើម្បីចោលចាស់គ្នារឿងប្រពន្ធនេះតែម្ដងរឿងរ៉ាវនៃការចែកប្រពន្ធគ្នាធ្វើយ៉ាងម៉េចជីចុងក្រោយនៅពេលដែលចោះមកក្រោមស្រាប់តែបងស្រីរបស់សហាយម្នាក់ទៀតបានប្រឈូ ឲ្យបងប្រុសម្នាក់ទៀតរបស់សហការីគឺចាក់ទៅលឺជន់រងគ្រោះចំនួន2ដែលឆាបបង្កឲ្យមានរងរបួសធ្ងន់ចុងក្រោយនេះគឺជន់រងគ្រោះក៏ត្រូវបានបាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅកាន់មន្ទីរពេទ្យ8មន្ទាន់ឥឡូវរឿងរ៉ាវទាំងអស់កំពុងតែផ្ទុះកក្រើកយ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ន ពួនជាមួយនឹងករណីការផ្ដលនឹងការចិញ្ចឹមឲ្យសហាយអរិយៈពេល2ពី6ទៅ7ខែចុងក្រោយនេះដោយថាសហាយអត់ការងឿធ្វើនៅក្នុងពេលដែលប្រពន្ធចិញ្ចឹមសហាយដូចចិញ្ចឹមឆ្កែកន្ទុយស្វៀនអញ្ចឹង ដែលបងប្អូនបានដឹងរួចមកហើយថាប្រពន្ធនឹងកំពុងតែធ្វើឲ្យមហាជនវិជ្ជញព្រោះតែរឿងរ៉ាវដែលធ្វើឲ្យប្តីខ្លួនឯងត្រូវបានបាត់បង់ជីវិតនៅចំពោះមកប្រុសសហការនឹងបំពេញចិត្តប្រុសសហការឥឡូវនេះមាននារីម្នាក់ដែលជាមិត្តភ័ក្តិរបស់ប្រពន្ធគឺចេញបានមកឡៃរ៉ាំប្រាប់ឲ្យដឹងយ៉ាងច្បាស់ច្បាស់ដែលមើលទៅពិតជាស្ដាយចិត្តដែរអាណិតនិងស្រឡាញ់ចំពោះអាលាក់ខ្លាំងណាស់ នៅក្នុងវីដេអូរបស់នារីនេះបាននិយាយអំពីតំណាក់តំណងរវាងប្រពន្ធនិងមេនសហហើយអរិយៈពេឆ្លានឆ្នាំតទៅហើយថែមបានទាំងចਿੰចឹមប្រុសថែមមួយរយៈចុងក្រោយគណៈដែលប្តីរបស់ខ្លួនរត់ដុបនឹងខំរកស៊ីមិនខ្លាចនឿយហត់ដើម្បីប្រពន្ធរៀងរាល់ថ្ងៃប្តីរបស់នាងល្អណាស់មើលថែប្រពន្ធបានយ៉ាងល្អជាពិសេសគឺថែរក្សាកិត្តិយសជូនប្រពន្ធថែមទៀតផងខ្លាចបាត់ប្រពន្ធបងប្អូនដឹង សពចិត្តមកតែឯងតែចង់ក្រោយប្រៀបបានដូចជាយកជីវិតទៅបដូរនឹងកេតធយុវាជារឿងមួយដ៏ហួសចិត្តបំផុតយ៉ាងណាការដោះចំពោះប្រសាហាញនេះវិញគឺមិនបាននោះទេស៊ីមិនអស់ចិត្តហើយនៅតែមគដាក់ទៀតដោយចំណោពលរមានីមានប៉ុណ្ណឹងដើម្បីតទៅបានពលរមាន្ទ្វៃៗបន្តែមទៀតសូម Subscribe នឹង Like